Website មួយដែលអាចឲ្យអ្នកនរគ្នាមើលទូរទស្សន៍ជុំវិញពិភពលោកដោយ free ហើយព្រមទាំងអាចស្ដាប់វិទ្យុតាមប្រទេសនីមួយៗជុំវិញពិភពលោកបានដូចគ្នា ដែល website នេះមានឈ្មោះថា farmlek.com ហើយនេះជាឈ្មោះរបស់គេគឺ Farmlek ហើយនៅក្នុងនេះគឺមានការប្រើប្រាស់ងាយស្រួលមែនទែនដែលយើងគ្រាន់តែអូសទៅតាម map ដែលយើងទៅប្រទេសណាដែលយើងចង់មើលមកឧទាហរណ៍ដូចជាប្រទេសកម្ពុជាយើងជាដើមហើយផ្នែកខាងស្ដាំគេមានបង្ហាញ country នីមួយៗបើសិនជាយើងអូសមើលនៅលើនេះក៏បានយើងចង់អូសមើលនៅលើ map អញ្ចឹងក៏បានដែរអញ្ចឹងយើងចុចលើប្រទេសមួយមកយើងចុចលើប្រទេសខ្មែររបស់យើងដែលជាក់ស្ដែងប្រទេសខ្មែររបស់យើងនេះគឺខ្ញុំឃើញមានទូរទស្សន៍ចំនួន5 6ប៉ុស្តិ៍នេះដែរអញ្ចឹងហើយវាមានភាពលឿនច្បាស់ទៀតផងបាទអញ្ចឹងខ្ញុំចុចមើលមកយើងអាចរើសប៉ុស្តិ៍មួយណាក៏បានដែរឥឡូវខ្ញុំរើសយក CTV ប្រទេស CTV និងប៉ុស្តិ៍ផ្សេង ARDB TV ហើយយើងចង់យកប៉ុស្តិ៍មួយណាក៏បានដែរវាដំណើរការល្អដូចគ្នាយើងអាចដាក់ពេញ screen ដាក់ pop up អញ្ចឹងក៏បានដែរ picture in picture ក៏បានដែរអញ្ចឹងខ្ញុំសូមខ្វែងហើយយើងអាចមើលប្រទេសផ្សេងផ្សេងទៀតដូចជាប្រទេសឡាវបាទអញ្ចឹងប្រទេសឡាវក៏គេមាន TV មានប៉ុស្តិ៍ទូរទស្សន៍រៀងច្រើនដែរបាទអញ្ចឹងនេះប្រទេសចិនយើងចុចលើប្រទេសមកអញ្ចឹងអាចយើងមានចិនគេមានប៉ុស្តិ៍គេច្រើនចឹងដែរអញ្ចឹងយើងចុចមើលសុទ្ធតែដំណើរការទាំងអស់ឲ្យតែប៉ុស្តិ៍ដែលបង្ហាញនៅលើនេះគឺសុទ្ធតែដំណើរការទាំងអស់ 白城市市场监督管理局立足监管职能，以无事不优白名单制度为抓手，推出。 បាទអញ្ចឹងចិននេះរុស្ស៊ីអញ្ចឹងយើងចុចលើរុស្ស៊ីមកអញ្ចឹងរុស្ស៊ីទោះបីប្រទេសគេមានសង្គ្រាមច្រើនតែយើងនៅតែអាចមើលបានអញ្ចឹងអញ្ចឹងខ្ញុំអាចយកប៉ុស្តិ៍ណាមួយមក Да. А в охране лагерей теперь войска конвоя អូ МВД. ខេអញ្ចឹង Так кого ты видел? ទូរទស្សន៍រុស្ស៊ីពិតពិតបដិអញ្ចឹងខ្ញុំសាកទៅមើលនេះអ៊ីរ៉ាន់ប្រទេសអូខេ អញ្ចឹងយើងឃើញថាសុទ្ធតែដំណើរការទាំងអស់វិសុកក៏មានដូចគ្នាដែរប៉ុន្តែវិសុកអឺដូចនៅខ្មែរយើងខ្ញុំអត់ឃើញមានទេបាទអញ្ចឹងយើងសាកបើកប៉ុស្តិ៍វិសុកមួយនេះមើលបាទអូខេគឺសុទ្ធតែដំណើរការទាំងអស់អញ្ចឹងអ្នកនរគ្នាអាចចូលសាកប្រើខ្លួនឯងបានដោយកាន់ដោយគ្រាន់តែចូលមកកាន់គេហទំព័រ farmlek.com នេះឬក៏អាចចុចចូលក្នុង link ក្រោម description វីដេអូនេះក៏បានដែរអញ្ចឹងអរគុណច្រើនសម្រាប់ការចូលមើលវីដេអូbye bye.